បាទនេះកូនផ្លោកបងប្អូនកូនយាយចក្យាកាត់ឆ្មៅគោបានណាអូន? បានហើយពូពងរៀបទៅផ្ទះ។ រៀបទៅផ្ទះហើយ? ចា។ អូមកគោយន្តពេញមកណាឥឡូវហ្នឹងកាត់បានអញ្ចឹងយកទៅផ្ទះហើយងាយមានកាត់ទៀតអត់ទេ? អត់ទេអត់ទេ។ អត់កាត់ទេ? អត់កាត់ទេ។ អូហើយហត់អត់ចា? ហត់ទេនិយាយមិនហត់មិន ហត់ដែរ? ហត់មកគោយន្តអី អឺហើយចុះដល់ពេលហត់អញ្ចឹងមានអារម្មណ៍ថាខ្ជិលអត់? អត់ខ្ជិលទេពេលលក់គោបានទៅភ្លេចហត់អស់ហើយ។ អូដល់ពេលលក់គោបានទៅភ្លេចហត់ហ្នឹងណា? ភ្លេចហត់។ អូហើយគោលក់បានមួយប៉ុន្មានហ៎? នេះលក់បានថ្លៃដែរគោបាន អូគោបានហ៎? ចា។ អានលក់មើលលក់អាបាធំធំឬក៏បាតិចតួច? បាតូចក៏លក់ធំក៏លក់ឲ្យត្រូវថ្លៃ។ អូមួយថ្ងៃគាត់លក់បានប៉ុន្មានហ៎? 4 5អីដែរហ្នឹងណា។ អូបានកូនបាតិចតួច4 5ដែរណា? ចា។ អូចាអាបាធំធំនៅផ្ទះហ្នឹងចា? អាបាធំធំទៅទៀតដាក់បាន5 6ដែរមេមេ អូអញ្ចឹងបានលុយ។ ចាបានលុយហ្នឹងភ្លេចហត់អស់លីង ហើយមកកាត់តាមម្នាក់ម្នាក់ឯងហ្នឹងអត់ខ្លាចទេចា? អត់ខ្លាចទេក្បែរផ្ទះហ្នឹងហើយ កាត់បែរផ្ទះហ្នឹង មានគេកាត់ក្បែរ អូ ៗហ្នឹងដែរ។ ចូលផ្លោកអត់មកជួយទេ? អត់។ ចុះចុះចុះម៉ែចាក់យ៉ាអត់មកជួយទេ? អត់ទេម៉ាក់អត់ទលេហ៎។ អត់ទៅនេះហងហ៎? ចា។ អូអញ្ចឹងយើងមកមកកាត់ម្នាក់ឯងដាក់ម៉ាស៊ីនងុងងុងអញ្ចឹងទៅ ហ្នឹង។ អូហើយជូនទៅផ្ទះបើកយន្តទៅផ្ទះ ទៅផ្ទះអត់ បាទហើយដល់ផ្ទះមួយទឹកឲ្យគោទៀត ដល់ផ្ទះលាបគោលាប ការងាររវល់ខ្លាំងណាស់ចុះដល់ពេលសួរឧសួរឥឡូវដល់ពេលដល់នេះហ៎ខែរៀនធ្វើម៉េច? ខែរៀនអញ្ចឹងបើពេលតនេះកាត់ទុកឲ្យហើយអញ្ចឹង អពេលរៀនយើងកាត់ទុកហើយចុះបើរៀនព្រឹកងាយបាទនោះ ចងវាស៊ីទៅ អូ ចកា ចុះបើខែប្រាំង ខែប្រាំងចងវា ខែប្រាំងចងវាណា ចា។ ចងវានេះវាវាហ្នឹងហ៎អូហើយខែប្រាំងខែផ្សាមួយណាហត់ជាង? ខែវស្សា ខែផ្សាហត់ជាងណា ចា។ ដោយសារយើងអត់បានដឹកគោយកមកចងហើយយើង អត់ កាត់ស្មៅស៊ីអញ្ចឹងហ៎ កាត់ឆ្មៅហើយជូនយកឲ្យវាស៊ីលាងទឹកលាងអីវាទៀត អូហត់តែបងប្អូនហើយហ្នឹងហើយប៉ុន្តែដូចគាត់និយាយអញ្ចឹងហត់ហត់តែដល់ពេលបានលុយមកភ្លេចហត់ហើយ ភ្លេចហត់បានលុ បាទ យចាយ បាទ1 5 6លានដែរហ្នឹងហើយហើយលក់អស់អញ្ចឹងមិនមែនថាឈប់ទិញទេណា អត់ទេទិញចូល លក់អស់ហើយទិញចូលថែមទៀត ចា ហ្នឹងហើយតោះឥឡូវប៉ុណ្ណឹងសិនបានបងប្អូន bye bye.